ខ្ញុំមិនយល់ទេអស់ប្រជាបុលជការទេប៉ុន្តែម្ចាស់ឡាននេះលោកសូវៀតគាត់មិនមែនគ្រាន់តែមានឡានបុរាណទេប៉ុន្តែទៀតខ្ញុំនឹងបង្ហាញហើយខ្ញុំសូមពន្យល់ប្រាប់មួយធម្មតាគេហៅឡានជីបតាមពិតមិនមែនជាម៉ាកជីបទេហើយនិយាយថាបែបជីបក៏បាននេះគឺជា M100 ហាសិបមួយម៉ូដែលអាពីអ្វីដែលលោកខូគ្នាឆ្ងាយពីជីបត្រង់ណាគឺផ្នែកតែមួយត្រង់ថាប៉ាណាអញ្ញេនេះមានឆ្នូតដេកប៉ុន្តែលើជីបវិញឆ្នូតវាឈរខុសគ្នា
ការពីតូចខ្ញុំក្លឹបជីជាមួយលោកឪពុកខ្ញុំលោកឪពុកខ្ញុំក៏ក្លឹបប្រើប្រាស់ការពីឆ្នាំ1980ជាងដោយសារចិត្តបេះដូងខ្លួនឯងវាស្រឡាញ់ផងដូច្នេះយើងត្រូវការរៀបចំឡើងវិញដើម្បីជីខ្លួនឯងរហូតដល់ចាស់ជននេះខ្ញុំបានទិញមកពីអ្នកប្រើប្រាស់នៅក្នុងខេត្តសៀមរាបនេះដែរបាទដោយវាមានការពុកខូចចឹងទៅម្ចាស់កាត់ក៏ឈប់ប្រើប្រាស់ដល់ចឹងទៅដោយសារតែចិត្តយើងស្រឡាញ់យើងមើលឃើញទោះពុកប៉ុណ្ណាក៏យើងយកមកថែរក្សាថែទាំជួសជុលកែច្នៃឡើងវិញរហូតដល់ប្រើប្រាស់រហូតដល់សប្តាហ៍ថ្ងៃហ្នឹងបាទតែឡាននេះខ្ញុំទិញរយៈពេលដូចជា6ឆ្នាំហើយបាទហើយដល់ពេលខ្ញុំជួសជុលរួចខ្ញុំដាក់វាជាលេខអូតូដើម្បីឲ្យគ្រួសាររបស់ខ្ញុំក៏អាចប្រើប្រាស់បានជូនកូនទៅរៀនមានចិត្តស្រឡាញ់បាទស្រឡាញ់ដូចយើងស្រឡាញ់ដែរភាគច្រើនបាទតែគ្រាន់តែថាការប្រើប្រាស់វាមិនដូចឡានយើងរាល់ថ្ងៃមានម៉ាស៊ីនត្រជាក់អីទេបាទវាល្អស្រួលបាទកូនកូនខ្ញុំក៏ចូលចិត្តបាទលោកសូវៀតក៏មានកង់ម៉ាស៊ីននិងម៉ូតូបុរាណច្រើនគ្រឿងទៀតនិយាយពីកង់ម៉ាស៊ីននោះខ្ញុំមានសូលិច1ហើយនឹងម៉ូបីឡេតខាឌីម៉ូបីឡេតតួកង់គេហៅ AV ដូចជា AV5 ខ្ញុំភ្លេចបាត់ហើយហើយនឹងមួយទៀតម៉ូបីឡេតតួធំតួប្រុសThank you.
វាវាអាចពី65ឡើងមកបាទព្រោះរបស់ខ្លះដែលយើងទិញនៅនឹងរបស់ចាស់នៅក្នុងស្រុកហ្នឹងវាបាត់ឆ្នាំបាត់កាក់ហើយដែលយើងមិនអាចដឹងឆ្នាំបាទព្រោះវាអាចចន្លោះពី65មក70ទៅមក75ក្នុងចំណោមម៉ូតូបុរាណទាំងអស់របស់លោកសូវៀតមានម៉ូប៊ីឡេត6គ្រឿងកង់ម៉ាស៊ីនម៉ូប៊ីឡេតគេបានផលិតពីឆ្នាំ1549រហូតដល់ឆ្នាំ2002ដោយក្រុមហ៊ុនបារាំងម៉ូតូបេកានប៉ុន្តែឥឡូវនេះត្រូវបានរលាយឈ្មោះម៉ូប៊ីឡេតតែម្ដងចាប់ដានផលិតឆ្នាំ1951ហើយគេផលិតរដូវឆ្នាំ1988នេះគឺជា model A2ដែលគេចាប់ដានផលិតឆ្នាំ1568ម៉ាកវាមិនច្បាស់លាស់ទេដែលថាគេមិនលក់សម្រាប់ស៊ីវិលទេសម្រាប់យុធាអាចនិយាយថា M ក៏បានហើយប្រភេទជា151តាមពិតមានក្រុមហ៊ុនផ្សេងផ្សេងដែលបានផលិតរថយន្តយុធានេះតតគ្នាដូចជា Mark Ford មាន Kaiser ក៏មាន IM General ដែលតោះជាក្រុមហ៊ុនសារវត្តអាមេរិកនីយ៉ានខេតសៀមរាបសារព័ត៌មានថ្មីៗ.com